ខ្ញុំបាទសូមគោរពសំឡាញ់ត្រង់អាយ៉ាមលោកលោកស្រីនិងកញ្ញាសាជាថ្មីម្ដងទៀតនៃដំណើរទស្សនាចរជុំវិញប្រទេសកម្ពុជាផលិតកម្ម Hello Cambodia សូមបំរើអរំពីសំណាក់មិត្តអ្នកទស្សនាទាំងអស់និងតាមដានបទចម្រៀងខារ៉ាអូខេអមដោយអត្ថាធិប្បាយដែលជាចំណីចក្ខុថ្មីប្លែកចម្លែកនាទឹកដីខេត្តស្វាយរៀងនៅក្នុងវគ្គទី2ជីវៈបន្តបាទសូមតាមដានទស្សនាដូចតទៅ มองสมเลียดไหลไตรตรองชอยเลียมวยเคลียสันแต่งใดสอกสดายมองช้ำชายก็ใครจันดามองมันพลิกเตอนุสารีมองนั่งชาววีสตรองสมาตรา ពេលនេះខ្ញុំបាទអ្នកធ្វើអត្ថាធិប្បាយព្រមទាំងក្រុមការងារទាំងអស់សូមបង្ហាញទិដ្ឋភាពថ្មីនៃទឹកដីខេត្តស្វាយរៀងជាបន្តទៀតបាទអូននៅនេះភូមិអីវិញតើនៅភូមិចំបក់ភូមិចេកស្រុកវិជ្រុំខេត្តស្វាយរៀងបាទហើយបងអូនកំពុងធ្វើអ្វីដែរណាធ្វើតម្រងច្រាសត្រីបាទនៅវគ្គនេះ Hello Cambodia សូមលើកយកប្រជាជននៅក្នុងឃុំចេកស្រុកស្វាយជ្រុំនៃទឹកដីខេត្តស្វាយរៀងបាទ ពេលដែលយើងមកដល់ទឹកដីស្រុកស្វាយជ្រុំនោះធ្វើឲ្យយើងនឹកដល់តារាចម្រៀងមនោសញ្ចេតនាលោកសង្វិចាដែលលោកមានស្រុកកំណើតនៅក្នុងទឹកដីស្រុកស្វាយជ្រុំនេះបាទជាបន្តសូមរីករាយសម្រាប់បទចម្រៀងមួយបទដែលមានចំណងជើងថាព្រោះនាងមានប្តីបទនេះបកស្រាយដោយលោកសង្វិចានិងអ្នកចម្រៀងត្អូញត្អែរនាងហឹមស៊ីវ៉ុនបាទដូចតទៅ ខ្ញុំមិនហ៊ានស្មានទេខ្លាចខូចប្រពៃណីខ្មែរ នេះប្រជាជនរូបឆោមល្អឯង
បាទស្រុកស្វាយជ្រុំគឺជាស្រុកដែលស្ថិតនៅភូមិខាងលិចនៃទីរួមខេត្តហើយមានព្រំប្រទល់ជាប់នឹងខេត្តព្រៃវែងប្រជាជននៅក្នុងស្រុកនេះមួយភាគធំគឺជាអ្នកធ្វើស្រែបន្តពីធ្វើស្រែពួកគាត់ប្រកបមុខរបរសិប្បកម្មបាទគឺធ្វើដូចជាល្អីការ៉ូកញ្ច្រែងដែលជាប្រភេទសិប្បកម្មធ្វើដោយដៃនិងជាមុខរបរទី2បន្តពីការធ្វើស្រែបាទជាបន្តសូមរីរីទស្សនារបរសិប្បកម្មដែលធ្វើដោយដៃដូចតទៅបាទ ធ្វើល្អីកញ្ច្រែងគឺជារបរសិប្បកម្មមួយដែលប្រជាជននៅក្នុងឃុំនេះតែងតែប្រកបមុខរបរនេះស្ទើរតែទាំងអស់គ្នាមិនថាចាស់ឬក្មេងឡើយបាទហើយបងតែងតែប្រកបអាជីវកម្មធ្វើជាកញ្ច្រែងហ្នឹងជារៀងរាល់ខែបងបាទជារៀងរាល់ខែបាទជារៀងរាល់ខែហើយបងបានអាហ្នឹងគេហៅថាទៅពងហ្នឹងបងច្រើនដាំខ្លួនឯងឬនាំមកពីណាហ្នឹងខ្ញុំឡើងទៅទិញនៅរោ អនៅស្រុកកំពង់រោបាទចឹងបានន័យថាទៅពងនឹងថ្ងអីទៅដែលធ្វើនេះឡើងទៅទិញមួយចំនួនគឺនៅស្រុកកំពង់រោណាបាទបាទហើយក្រោយពីបងធ្វើរួចហ្នឹងបានន័យថាមានម៉ួយមានអីគេមកយកដល់ផ្ទះឬក៏បងទៅបោះដោយខ្លួនឯងបាទមានម៉ួយគេមកយកដល់ផ្ទះបាទហើយគេមកយកម្ដងចឹងគឺប្រមាណ100ទៅនេះដែរបងបាទមិនទៀងទេខ្ញុំកាល 100% ចឹងបាទដូច្នេះហើយធ្វើឲ្យគ្រួសារនីមួយៗនៅក្នុងឃុំនេះអាចរកចំណូលបានមួយចំនួនបន្ទាប់ពីការធ្វើស្រែនោះបាទ Thank you.
phây ấy chỉ ba mong thiên nghĩa xa chết mây បាទនៅក្នុងរបរធ្វើល្អីចិញ្ច្រែងគឺជារបរដែលចំណាយដើមទុនតិចអាចរកផលចំណូលបានមកវិញសម្រាប់គ្រប់គងក្នុងក្រុមគ្រួសារបានមួយចំនួនផងដែរបាទក្រោយគីធ្វើបាន២ទៅ៣រយកញ្ច្រែងពួកគេយកទៅបោះឲ្យម៉ួយឬយកទៅលក់នៅទីក្រុងភ្នំពេញបាទឥឡូវសូមតាមដានទស្សនារូបភាពជាបន្តដូចតទៅបាទ
จัดสนายหายเนื้อตายสนายดอกมันรุ่ยเตะแปลงมาจังพลายสนายรักแต่สนายสนายรอไงอาลัยเกียนในพลิกมันบานនៅក្នុងឃុំនេះដែរក្រៅពីមុខរបរធ្វើលអីកញ្ច្រែងក៏នៅមានមុខរបរឡើងថ្នោតដែរបាទថ្នោតក៏ជារុក្ខជាតិមួយដែលអាចផ្ដល់ផលប្រយោជន៍ច្រើនជាងរុក្ខជាតិដទៃទាំងដើមទាំងស្លឹកទាំងធាងទាំងផ្លែផ្កាសុទ្ធតែជាតម្រូវការចាំបាច់សម្រាប់អ្នកប្រើប្រាស់ใจจำชมร่วมชุมกะจี
con trong là cây say say mèn hai mèn hai cả chia con trong là cây say say bạn rồi bỏ lăng tháo kia ai thôi bạn cướp ra đời hai khăn một ngày một ngày kê trăng dọc tật thanh bị đó cứ bị giúp nâng bị ngày hai nơi riêng rọt bị bất nâng lưng ý kê tay anh ta làng tài chất nâng phát bổng bổng thamay mà bác chi bằng to xôm sạp nê ca bọc rộng sẵn hà rồi biên cầm lọt chư nọt đóm nâng cả nhà miết sốc sốc hiệt đối to tới bạn Chương mê chân ách mơ là mình khót Sơn ai dường bó đất sắc
ដើម្បីដោះដូរការចំណាយប្រចាំថ្ងៃពួកគេតែងតែដើររកបាច់ឬបំត្រីទៅតាមបឹងបួរដើម្បីយកត្រីសាច់ទាំងនោះមកធ្វើជាម្ហូបអាហារបាទដើម្បីកំណត់អារម្មណ៍អស់លោកនិងប្រិមិត្តជាបន្តទៅទៀតនេះសូមរីករាយស្ដាប់កំសាន្តបទចម្រៀងពីរបទសិនSo
ឯនៅនឹងហៅភូមិអីឃុំអីស្រុកអីដែរចាគេនៅនឹងហៅភូមិស្រីព្រៃឃុំចំឡងស្រុកស្វាយរៀងខេត្តស្វាយរៀងក្រៅពីរបរចងអំបោះហ្នឹងតើមានធ្វើអីទៀតទេចាធ្វើស្រែបាទអត់ធ្វើស្រែហើយបានមកចងអំបោះហ្នឹងធ្វើស្រែមកចងអំបោះបាទហើយអីបានដើមអំបោះហ្នឹងមកពីណាដែរទៅចាទៅទិញនៅខេត្តកំពតបាទខេត្តកំពតបាទឃុំចំឡងគឺជាឃុំមួយដែលស្ថិតនៅក្នុងទឹកដីស្រុកស្វាយជ្រុំ មានព្រំប្រទល់ជាប់នឹងប្រទេសវៀតណាមប្រជាជននៅក្នុងឃុំនេះមិនខុសពីឃុំដទៃទៀតដែរក្រោយពីច្រូតកាត់រួចហើយប្រជាជនប្រមាណប្រហែលជា20%គឺជាអ្នកប្រកបមុខរបរធ្វើអំបោះកន្ទេលដាំបន្លែនិងធ្វើជាកម្មករលីសែងជាដើមដែលពួកគេចាត់ទុកថាជាមុខរបរទី2សម្រាប់ការចាយវាយប្រចាំថ្ងៃ Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn
tông tua con si vi lai ơ đại dương từ lứa sát thanh lập hiệp cứu xá nâng ca đọt đấu chi vật bảy trăm ngày ca hộp chốc nâng sầm điệp bẩm bẹt cứ chia cắt tập cách đại mạnh ai khàn bàn đôi chân hái thôi ở dương cục cục rụm trời tết phai rộng bảy trăm nô tua trăm nô nút tịch tua chẳng nát cả đời mà đôi khơi sạp hái được không lập hiệp ní ca nghe đầm bàn cần tín cứ chia ca nghe trăm nô tịch tua bẩm phật bàn còn trời chậm nay pê pi từ bảy ngày từ bàn cần tín mùi không còn tiền muối còn rộp rạ chầm nốt bàn tại pi pon đi lại bàn nốt thế mà ยี่ตรงนี้มันสี
នោះធ្វើឲ្យយើងនឹកដល់តារាចម្រៀងមនោសញ្ចេតនាលោកសុងវិចាដែលលោកមានស្រុកកំណើតនៅក្នុងទឹកដីស្រុកស្វាយជ្រុំនេះបាទជាបន្តសូមរីករាយសម្រាប់បទចម្រៀងមួយបទដែលមានចំណងជើងថាព្រោះនាងមានប្តីបទនេះបកស្រាយដោយលោកសុងវិចានិងអ្នកចម្រៀងត្អូនត្អែអ្នកនាងហឹមស៊ីវ៉ុនបាទដូចតទៅជាបាទសូមគោរពសម្ដេចត្រង់អាយ៉ងអំលោកលោកស្រីនាងកញ្ញាសាជាថ្មីម្ដងទៀតនៃដំណើរទស្សនាចរជុំវិញប្រទេសកម្ពុជាផលិតកម្ម Hello Cambodia សូមបំលែងអារម្មណ៍ពីសំណាក់មិត្តអ្នកទស្សនាទាំងអស់និងតាមដានបទចម្រៀងខារ៉ាអូខេអមដោយអត្ថាធិប្បាយដែលជាចំណ័យចក្ខុថ្មីប្លែកចម្លែកនៃទឹកដីខេត្តស្វាយរៀងនៅក្នុងវគ្គទី2ជីវៈបន្តបាទសូមតាមដានទស្សនាដូចតទៅនេះមកសូមលាតថ្លៃត្រីត្រង់ឆោមឆាយលាមួយគ្រាសិនទាំងក្តីសោកស្ដាយพลิกเตอนุสารีมองนั่งชอวีสร้องสมาตราบาทในปีนี้ชมบาทเนี่ยถืออธิบายพร้อมแต่งกรมการเงินเต็มอ๋อសូមបង្ហាញទិដ្ឋភាពថ្មីនៃទឹកដីខេត្តស្វាយរៀងជាបន្តទៀតបាទអូននៅនេះភូមិអីភូមិអីវិញទៅនៅភូមិច្បកភូមិចេកជ្រុងវិជ្រុងខេត្តស្វាយរៀងបាទហើយបងអូនកំពុងធ្វើអ្វីដែរណាធ្វើតម្រងច្រាសត្រីបាទនៅវគ្គនេះ Hello Cambodia សូមលើកយកប្រជាជននៅក្នុងឃុំចេកស្រុកស្វាយជ្រុំនៃទឹកដីខេត្តស្វាយរៀងបាទពេលដែលយើងមកដល់ទឹកដីស្រុកស្វាយជ្រុំ